បាទជាបឋមខ្ញុំបាទសូមជំការណាខ្ញុំសូមក្រាបថ្វាយបង្គំប្រធានធិរៈគ្រប់ព្រះអង្គបាទសូមគោរពអៃដមស៊ុនស៊ូបែឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសូមគោរពអៃដមគង់គំឧត្តមប្រឹក្សារបស់គណៈបកសង្គ្រោះជាតិសូមគោរពអៃដមលោកជំទាវសមាជិកសមាជិការដ្ឋសភាប្រឹក្សាអៃដមលោកជំទាវអស់លោកលោកស្រីទាំងអស់ប្រិយមិត្តទាំងអស់ដែលបានអញ្ជើញមកចូលរួមនៅថ្ងៃនេះថ្ងៃនេះក្នុងនាមអៃដមកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិសូមសម្ដែងស្វាគមន៍យ៉ាងកក់ក្ដៅថ្វាយប្រគេនចំពោះព្រះអង្គជូនចំពោះអៃដមលោកជំទាវលោកស្រីអស់លោកទាំងអស់ដែលបានអញ្ជើញមកច្រើនកុះកលើសពីការស្មាននៅក្នុងថ្ងៃទី23ខែតុលាឆ្នាំ2017នេះគណៈបកសង្គ្រោះជាតិជាទម្លាប់រៀងរាល់ឆ្នាំត្រង់តែផ្លាស់ប្ដូរទីកន្លែងទេគឺយើងតែងប្ររពឹតទិវាគម្រប់ខួបរាល់ឆ្នាំនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីដែលបានចុះហត្ថលេខានៅប្រទេសបារាំងនៅថ្ងៃទី23ខែតុលាឆ្នាំ1991ការរៀបចំនេះសូមអនុញ្ញាតជម្រាបថាយើងធ្វើជាលក្ខណៈប្រវត្តិសាស្ត្រច្រើនជាងលក្ខណៈនយោបាយដោយដែលព្រះអង្គអៃដមលោកជំទាវលោកស្រីអស់លោកបានជៀបហើយថាកិច្ចព្រមព្រៀងទីក្រុងប៉ារីនេះបានចុះហត្ថលេខានៅក្នុងសាលប្រជុំក្លេបែរក្នុងទីក្រុងប៉ារីប្រទេសបារាំងនៅថ្ងៃទី23ខែតុលាឆ្នាំ1991ដោយប្រទេសចំនួន19ដែលក្នុងនោះរួមទាំងភីគីខ្មែរទាំង4ផងចំពោះវត្តមាននៃអគ្គលេខាធិការអង្គការសហប្រជាជាតិដែលប្រទេសទាំង19នោះក្រៅពីកម្ពុជាមានមហាអំណាចទាំង5ដែលជាសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិគឺសាធារណរដ្ឋប្រជាមានិតចិនសាធារណរដ្ឋបារាំងសាធារណរដ្ឋសង្គមនិយមសូវៀតកាលនោះចក្រភពអង់គ្លេសនិងអៀងឡង់ខាងជើងនិងសហរដ្ឋអាមេរិកក្រៅពីនេះមានសមាជិកសមាគមអាស៊ានដែលកាលនោះមាន6គឺប្រទេសប៊្រុយណេដារូសាឡឹមសាធារណរដ្ឋឥណ្ឌូនេស៊ីម៉ាឡេស៊ីហ្វីលីពីនសិង្ហបុរីនិងថៃឡង់លើពីនេះទៅទៀតមានប្រទេសដែលមានព្រំដែនជាប់ជាមួយកម្ពុជាគឺវៀតណាមនិងឡាវបន្ថែមពីលើនេះគឺមានប្រទេសអូស្ត្រាលីកាណាដាឥណ្ឌាជប៉ុនយូហ្គោស្លាវីហើយភាគីខ្មែរទាំង4កាលនោះគឺភាគីរដ្ឋកម្ពុជាភាគីហ្វុនស៊ីនប៉ិចភាគីរណសិរ្សជាតិរំដោះប្រជាប្រដ្ឋខ្មែរនិងភាគីកម្ពុជាប្រជាធិបតេយ្យគឺខ្មែរក្រហមការហោះចាស់ចុះហត្ថលេខានេះបានធ្វើឡើងរយៈពេល12ឆ្នាំ9ខែនិង16ថ្ងៃក្រោយពេលដែលកងទ័ពវៀតណាមចូលដណ្ដើមកាន់កាប់ភ្នំពេញបានពី
ពួកខ្មែរក្រហមការចុះហត្ថលេខានេះធ្វើឡើងក្រោយពីមានការជួបប្រជុំគ្នាចំនួនយ៉ាងតិច26ដងដោយចាប់ដើមពីចុងខែកក្កដាឆ្នាំ1988នៅហ្សាការតាជី1ជី2ជី1នៅចុងឆ្នាំនៅដើមឆ្នាំ1989ការប្រជុំនេះទាំងជាង20លើកនេះធ្វើនៅច្រើនកន្លែងចាប់តាំងពីទីក្រុងបូហ្គោនៃប្រទេសឥណ្ឌូនេស៊ីទីក្រុងហ្សាការតាតូក្យូប៉េកាំងបាងកកប៉ាតាយាញូវយ៉កហើយចុងក្រោយបំផុតមកចុះហត្ថលេខានៅទីក្រុងប៉ារីស្មារតីរួមនៃកិច្ចព្រមព្រៀងនេះគឺមានដូចតទៅគឺកិច្ចព្រមព្រៀងនេះធ្វើឡើងដើម្បីឲ្យមានដំណោះស្រាយរួមដំណោះស្រាយនយោបាយរួមនៃជំនួសនៅកម្ពុជាទំព័រដំបូងនៃកិច្ចព្រមព្រៀងនេះចែងថាកិច្ចព្រមព្រៀងនេះធ្វើឡើងដើម្បីថែរក្សានឹងការពារអធិបតេយ្យឯករាជ្យពលរដ្ឋភាពនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតភាពនិងឯកភាពជាតិរបស់កម្ពុជាដោយចង់ស្ដារឡើងវិញនឹងថែរក្សាសន្តិភាពនៅកម្ពុជាជំរុញការបង្រួមបង្រួមជាតិនិងធានាឲ្យប្រជាជនកម្ពុជាប្រើប្រាស់សិទ្ធិស្វ័យសម្រេចតាមរយៈការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវទាមទារឲ្យមានវិធានការពិសេសដើម្បីធានាការពារសិទ្ធិមនុស្សនិងការមិនវិលត្រឡប់មកវិញនៃនយោបាយនិងអំពើប្រព្រឹត្តពីអតីតកាលកិច្ចព្រមព្រៀងនេះមាន9ភាគដែលមាន32មាត្រានិងឧបសម្ព័ន្ធចំនួន5កិច្ចព្រមព្រៀងមានចែងសំខាន់អំពីការរៀបចំក្នុងដំណាក់កាលអន្តរកាលភាគទី1ក្រុមប្រឹក្សាជាន់ខ្ពស់ SNC ការដកកងកម្លាំងបរទេសការឈប់បាញ់គ្នាអំពីការបោះឆ្នោតភាគទី2អំពីសិទ្ធិមនុស្សភាគ3ការធានាជាអន្តរជាតិភាគ4អំពីជនភៀសខ្លួនភាគ5អំពីការដោះលែងឆ្លើយសឹកនឹងជនស៊ីវិលជាប់ឃុំភាគ6អំពីគោលការណ៍សម្រាប់រដ្ឋធម្មនុញ្ញថ្មីមួយរបស់កម្ពុជាភាគ7និងការស្ដារនិងកសាងឡើងវិញភាគ8និងចុងក្រោយក្នុងភាគ9មានចែកអំពីបទបញ្ញត្តិចុងក្រោយជាសន្និដ្ឋានខ្ញុំបានផ្ទាល់សង្កេតឃើញថាកិច្ចព្រមព្រៀងនេះចែកសង្កត់ធ្ងន់លើចំណុចដែលថាធ្វើយ៉ាងណាឲ្យកម្ពុជាមានអធិបតេយ្យភាពមានឯករាជ្យភាពមានអព្យាក្រឹតភាពមានឯកភាពជាតិមានការគោរពសិទ្ធិមនុស្សមានការគោរពសិទ្ធិស្វ័យសម្រេចរបស់ប្រជាពលរដ្ឋខ្មែរតាមការអនុវត្តគោលការណ៍លទ្ធិប្រជាធិបតេយ្យជាពិសេសការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវខ្ញុំបានយល់ឃើញថាប្រជាពលរដ្ឋខ្មែរនិងសហគមន៍អន្តរជាតិជាពិសេសរៀមច្បងខ្ញុំពីររូបគឺអៃដាំស៊ុនសុបែនិងអៃដាំគុងគួមលោកអាចនឹងថ្លែងថាតើការអនុវត្តកិច្ចព្រមព្រៀងនៅពេលនេះបានធ្វើទៅដោយកម្រិតណា